Happy New Year. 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 ចាំដល់ដល់អរិយបាយតៃតៃទៅហើយចាប់ដើមរឿងទៅតាមបានមនុស្សពេញគាត់ដើមឬពេញគាត់ដើមទៅហើយជំនឿតាន់ហើយយើងក៏មកចាប់ដើមកម្មវិធីយើងចាប់ដើមកម្មវិធីអរិយរំលែងសុបាយអឺទីទៀតយើងចាប់ដើមក្រុមជាតិហើយយើងធ្វើពិធីអង្គជួនមិនមែនទេដល់តែមកថាពេលវេលាមិនមែនឆ្ងាយអញ្ចឹងបងប្រមល់ច្រើនទៅជឿចាប់ដើមហើយ You know?